វីដេអូស្រាប់ស្រាលរបស់តារាសម្ដែងពីរឌួងត្រូវបានបង្ហោះនិងបើកធ្លាយនៅក្នុងសង្គម Facebook ធ្វើឲ្យមហាជនមួយចំនួនធំផ្ទុះការរិះគន់ជាខ្លាំងចំពោះតារាសម្ដែងពីរឌួងនេះដោយបង្ហាញភាពស្រាប់ស្រាលលើបណ្ដាញសង្គម Facebook ស្របពេលដែលកំពុងផ្ទុះនៅរឿងនេះតារាសម្ដែងស្រីក្នុងវីដេអូនេះក៏បានចេញមុខមកធ្វើការបកស្រាយភ្លាមៗនៅរសៀលថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2019តារាស្រីរូបនេះមានឈ្មោះថាកញ្ញាអានារ៉ុកកញ្ញាអានារ៉ុកគឺជាតារាសម្ដែងដែលទើបតែចូលប្រឡូកក្នុងវិស័យសិល្បៈរយៈពេលតែ1ឆ្នាំតែប៉ុណ្ណោះក្នុងនោះផងដែរក្នុងខ្សែវីដេអូមួយនេះដែលធ្វើឲ្យទូរទស្សន៍ជនមានការខឹងសម្បាអ្នកខ្លះជេរប្រមាថរហូតដល់មានការខមមិនតេះដៀលនិងមានការសំណូមពរពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីឲ្យតារាពីរឌួងរូបនេះចូលខ្លួនមកបំភ្លឺហើយនៅក្នុងរសៀលនេះដែរកញ្ញាអានារ៉ុកក៏បានធ្វើការចូលខ្លួនមកបោះស្រាយតាមរយៈផេកសិល្បករកម្ពុជានៅក្នុងកិច្ចសម្ភារតាក់ទងទៅនឹងវីដេអូមួយនេះក្រុមហ៊ុនហួតជានាំចូលនឹងចែកចាយសម្ភារៈសំណង់ដែលមានអាសយដ្ឋានផ្លូវអង្គញាមងរទ្ធីភូមិជ្រះសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខហួសមជ្ឈមណ្ឌលបឹងបៃតងចម្ងាយ500ម៉ែត្រនិងមាន50សាខាទូទាំងប្រទេសកម្ពុជាអចលនទ្រព្យសៀមរាបអង្គរមានពូដីលោលក់នៅក្បែរផ្សារទំនើបម៉ាក្រូខេត្តសៀមរាបតម្លៃក្នុងមួយឡូចាប់ពី8000ដុល្លារឡើងទៅទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ097 31 75ដើមក្រុមហ៊ុនគៀងសេងស៊ីម៉ុនអ៊ីនធឺណាសិនណលនាំចូលទឹកញោទេពជួយព្យាបាលជំងឺរ៉ាំរ៉ៃក្នុងខ្លួនលោកអ្នកមានប្រសិទ្ធភាពខ្ពស់និងនាំចូលឧបករណ៍ណាណូបាត់ស្រមុកបានយ៉ាងឆាប់រហ័សទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ099 822 823 016 822 823សន្តាគារណារីស្វីតគឺជាសន្តាគារប្រកបដោយផាសុកភាពមានបន្ទប់ធំទូលាយមានទីតាំងនៅទីក្រុងបាវិតខេត្តស្វាយរៀងទំនាក់ទំនងតាមទូរស័ព្ទលេខ098ការ៉េ6 88 MC Cambodia នាំចូលឧបករណ៍ហាត់ប្រាណគុណភាពល្អធានាចាប់ពី1ឆ្នាំឡើងទៅមានអាសយដ្ឋានផ្ទះលេខ362ផ្លូវ2011សង្កាត់គោកឃ្លៀងខណ្ឌសែនសុខផ្លូវផ្សារឈូកមាសទួលមុខសាលាបឋមសិក្សាប៊ុនរនីហ៊ុនសែនសាមគ្គីទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ087 80 60 10មនុស្សមានលក់ហូលផាមួងសុទ្ធល្អគុណភាពខ្ពស់មានទីតាំងនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីខាងលិចផ្សារជិនជូរីទំនាក់ទំនងលេខទូរស័ព្ទ061 92ការ៉េ7អ៊ីសូទីនទឹកបន្តភ្នែកបំបត្តិបញ្ហាកន្ទុយថ្លែននិងបាយភ្នែកដ៏មានប្រសិទ្ធភាពសូមអញ្ជើញមកពិនិត្យភ្នែកមុននឹងប្រើទំនាក់ទំនងលេខទូរស័ព្ទ016 822 823 099 822823សូមគោរពសូមជម្រាបសួរសម្តេចអាដាមលោកជំទាវលោកអង្គការលោកលោកស្រីនិកញ្ញាទូរទស្សន៍ជនជាទីគោរពថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍លោកអ្នកមកជួបជាមួយនឹងតារាសម្តែងរបស់យើងហើយគាត់នឹងចេញមុខមកបកស្រាយតាក់ទងទៅនឹងរឿងវីដេអូឃ្លីបដែលគាត់សម្តែងដែលកំពុងតែបែកធ្លាយនៅក្នុង Facebook ហើយការសម្តែងនេះគឺជាឈុតឆាកមួយដែលបាទហើយការសម្តែងនេះគឺជាឈុតឆាកមួយបែបផែននៃសិល្បៈចឹងនឹងថាការបកស្រាយយ៉ាងណាសូមជួបជាមួយគាត់ទាំងអស់គ្នាបាទជម្រាបសួរបងស្រីបាទជម្រាបសួរបងបាទបងស្គាល់ឈ្មោះបងហើយជាដំបងឲ្យបងជួយណែនាំឈ្មោះម្ដងទៀតនឹងស្វាគមន៍ទៅដល់ទូរទស្សន៍ជនបាទចាខ្ញុំនាងខ្ញុំឈ្មោះរោងចាហើយជម្រាបសួរដល់បងប្អូនពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គមក្នុងបណ្ដាញសង្គម Facebook ចាបាទត
ាក់ទងរឿងរ៉ាវនៅពេលបច្ចុប្បន្ននេះគឺប្រហែលថ្ងៃនេះឃើញថាបងអូនមានគេបង្ហោះវីដេអូបងអូនថតនៅខ្សែខារ៉ាអូខេហើយក្នុងនោះផងដែរក៏ឃើញថាមានភាពសិចស៊ីឲ្យតួប្រុសក្នុងអោបរិទ្ធបងអូនក្នុងការដូចថាថតវាមានភាពស្រាប់ស្រាលរហូតដល់ឲ្យមានមហាជនមួយចំនួនខមមិនដាក់ថាឲ្យបងអូនរហូតមានអ្នកខ្លះដៀលថ្មេះដល់បងអូនទៀតតកតងនឹងរឿងរ៉ាវនេះតើដំបូងឡើយប័ណ្ណចម្រៀងនេះអ្នកណាជាអ្នកផលិតដែរហើយក្នុងការដែលថតនេះគឺថតលក្ខណៈយើងជាក្នុងផលិតកម្មឬក៏យើងថតជា original song លេងធម្មតាទេនិយាយទៅចម្រៀងនេះគឺផលិតនៅក្នុងផលិតកម្មបងប៉ុន្តែគ្រាន់ថាពេលដែលថតហ្នឹងគឺអត់មានវគ្គថើបគ្នាហ្នឹងឯងក្នុង MV ហ្នឹងគ្រាន់ថានិយាយទៅពេលដែលគឺគ្រាន់តែតួប្រុសមួយតួស្រីដើរប៉ះគ្នាហើយថើបខាងក្រោយឡានតែអត់មានកញ្ញក់កញីអីចឹងឯងថើបញូអីចឹងឯងតែដោយសារតាតួប្រុសហ្នឹងគាត់ឲ្យទូរស័ព្ទគាត់ហ្នឹងក្នុងវីដេអូហ្នឹងបងមានឃើញតួប្រុសហ្នឹងហុចទូរស័ព្ទអត់ហ្នឹងឯងគាត់ហុចឲ្យអ្នកក្រុមការងារហ្នឹងថតឲ្យគាត់ឲ្យគាត់មកថើបកញ្ញក់កញីខ្ញុំអញ្ចឹងណាហើយខ្ញុំរុញចេញពីបេះដងហើយចាឲ្យដល់ពេលគាត់អីគាត់ថតឲ្យខ្ញុំអត់ដឹងថាគាត់យកទៅផុសក្នុង Facebook ឯងឬផុសក្នុង YouTube អីចឹងណាដល់ពេលផុសអញ្ចឹងទៅគេក៏ដល់ពេលគាត់តួប្រុសហ្នឹងគាត់គិតថាមិនសមរម្យគាត់ក៏លុបវីដេអូនឹងចាប៉ុន្តែគឺមានគេដោនឡូតទៅហើយចាគេដោនឡូតហើយគេ share បន្តគ្នាអញ្ចឹងហ៎បងអញ្ចឹងការពត់តួបងអូនពីរនាក់ហ្នឹងគឺថតបទចម្រៀងហ្នឹងគឺមិនមែនមានឈុតក្នុងហ្នឹងឯងប៉ុន្តែអាការតែយើងអោប្រិតគ្នានឹងគឺជាថតលេងឯងចាហ្នឹងឯងបងថតឈុតក្រៅឆាកឯងចាគេកាត់ចោលឯងនិយាយទៅកាមេរ៉ាបិទត្រង់ពេលដែលតួប្រុសហើយនឹងខ្ញុំហ្នឹងគឺដើរបុកគ្នាខាងក្រោយឡានហ្នឹងដើរប៉ះគ្នាចាអត់មានកញ្ញក់កញីអញ្ចឹងឯងអាហ្នឹងវាថាក្រៅឆាកឯងបងបាទមូលហេតុអីដែលតួប្រុសគាត់នឹកឃើញមកថតវីដេអូបែបនេះខ្ញុំអត់ដឹងដែរបងដែលសារតពេលហ្នឹងគឺខ្ញុំអត់ដឹងសោះហ្មងអត់ដឹងដល់ពេលគាត់ចាប់ថើបអញ្ចឹងទៅគឺខ្ញុំរុញចេញរហូតខ្ញុំរុញគាត់ចេញណាចាក៏ប៉ុន្តែបងឃើញនៅក្នុងវីដេអូហ្នឹងឃើញដូចមានសលេងអ្នកបញ្ចូលសលេងបានន័យថាអ្នកកាន់កាមេរ៉ាហ្នឹងក៏ប្រាប់ថាអូតួប្រុសថើបឲ្យលោកអាហ្នឹងមែនអ្នកនេះហ៎មែនអ្នកផលិតកម្មហ៎អ្នកនៅកន្លែងថតតាគេចេះផ្សេងលេងហ្នឹងណាផ្សេងលេងចាហ្នឹងហើយអូចាបាទលោកស្រីនានាកញ្ញាទូរទស្សន៍ជននេះគឺជាការបកស្រាយរបស់បងស្រីរស់បាទហើយបងស្រីតកតងថតនេះថតហ្នឹងយើងថតនៅវេលាម៉ោងប្រហែលដែរពេលហ្នឹងខ្ញុំចាំបានដូចជាម៉ោងពេលព្រឹកម៉ោង10ព្រឹកចា10ព្រឹកណាចាបាទពេលដែលគូប្រុសគាត់យកថតហ្នឹងទៅបងស្រីមានហាម5គាត់ទេថាថតហ្នឹងនេះឥឡូវថតចិត្តមានលោកដៃលោកអីអញ្ចឹងហ៎ដល់ពេលហើយតួប្រុសនឹងគាត់បានថាយកទៅធ្វើអីឬអីទេអត់និយាយតែខ្ញុំអត់បានសួរដេញដោគាត់ហងចាខ្ញុំខ្លាចខ្ញុំគិតក្នុងចិត្តថាប្រហែលជាគាត់ថតអីទុកអីលេងអីចឹងណាធម្មតាអីចឹងអត់ដឹងថាគាត់យកទៅផុសអីចឹងទេចាអូចាបាទបាទប៉ុន្តែក្នុងពេលថតនោះគឺមានក្រុមការងារយើងនៅទីនោះច្រើនក្រុមការងារនៅទីហ្នឹងប៉ុន្តែគេបិទកាមេរ៉ាហើយប៉ុន្តែនេះរបៀបថាចាក្មេងខ្វែងនៅក្នុងការ៉ាស់ឡានហ្នឹងព្រោះពេលហ្នឹងថតនៅការ៉ាស់ក៏ស្រែកលេងអីចឹងណាចាបាទចាហើយបងអូនស្រីមានហាមខាត់គាត់ទេថាឥឡូវនេះកុំឲ្យអានឹងថតលេងចឹងកុំឲ្យប៉ះពាល់ដល់បងអូនស្រីបងអូនស្រីមានបានប្រាប់តួប្រុសយើងអត់ខ្ញុំអត់បានប្រាប់ហងបងចានៅពេលដែលបែកធ្លាយរឿងគាត់ផុសផុសរយៈពេលប្រហែលថ្ងៃបានប្រហែលជាផុសប្រហែលមិនទាន់ដល់1ម៉ោងគាត់លុបចោលវិញហ្នឹង1ម៉ោងចាចាអញ្ចឹងហើយឃើញសារព័ត៌មានគាត់យកចោលហើយក៏ដូចជា
មានបងប្អូនអ្នកលេងបណ្ដាញសង្គម Facebook ក៏គាត់បានវាយប្រហារមកលើបងរហូតដល់មានអ្នកខ្លះក៏ស្នើទៅដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីឲ្យជួយធ្វើអន្តរាគមន៍ទៅយ៉ាងណារូបភាពនេះក៏ដើម្បីអាចហៅថាហៅបងប្អូនទៅពមានតាមទៀតផងចា៎អញ្ចឹងតកតងចំពោះបើសិនជាក្រសួងគេហៅបងប្អូនទៅធ្វើការពមានតើបងប្អូននឹងចូលខ្លួនទៅបំភ្លឺទេឬក៏យ៉ាងណានិយាយទៅបងខ្ញុំចង់និយាយថាពុំមានរឿងអីគេព្រោះដោយសារតែនេះគឺជាឈុតក្រៅឆាកបើសិនជានៅក្នុង MV ដែលខ្ញុំថតនឹងចេញមកជាសភាពបែបហ្នឹងខ្ញុំសុខចិត្តទទួលកំហុសឲ្យគាត់ពុំមានខ្ញុំចាខ្ញុំទទួលកំហុសគាត់ពុំមានទៅអត់អីទេប៉ុន្តែនេះគ្រាន់តែថាពួកខ្ញុំថតក្រៅឆាកហ្នឹងចាអត្តទេសជននេះគឺជាការបកស្រាយរបស់បងអូនស្រីរស់ហើយគាត់បានបកស្រាយថាឈុតឆាកដែលគាត់ថតនេះមិនមែនថតតែក្នុង MV នឹងទេគឺជាឈុតឆាកថតលេងជាមួយនឹងតួឯកប្រុសតែប៉ុណ្ណោះហើយក្នុងការឈុតឆាកលេងនេះបើសិនជាឈុតឆាកនេះវានៅក្នុងបទចម្រៀងគាត់នឹងទទួលការព្រមានពីក្រសួងក៏ប៉ុន្តែនេះគ្រាន់តែការថតលេងហើយបង្ហោះ Facebook លេងតែប៉ុណ្ណឹងឯងហើយដូច្នេះគាត់មិនមានអីដែលត្រូវខុសនោះទេនេះគឺជាការបកស្រាយរបស់គាត់ឥឡូវនេះបងសួរបន្តទៀតនៅពេលដែលឥឡូវនេះឃើញថាមហាជនជាច្រើនអ្នកខ្លះខមមិនជេរប្អូនអ្នកខ្លះក៏ខមមិនក្នុងលក្ខណៈនៃដើម្បីស្ថាបនាអ្នកខ្លះជន់មនិចអ្នកខ្លះមួយទៀតខមមិនក្នុងនៃជេរប្រមាថតកតងនឹងសារទាំងអស់នោះដែលប្អូនបានគឺឃើញខ្លះៗតែគេជេរប្អូនឬក៏រិះគន់ចំពោះប្អូននោះនិយាយទៅខ្ញុំអត់មានខឹងអីទេបងចាដោយសារតែវីដេអូហ្នឹងវាមើលទៅវារៀងលឹះដែរចាហើយខ្ញុំក៏អត់មានខឹងដែរអត់មានខឹងបងប្អូនទេហើយក៏សុំទោសផងព្រោះខ្ញុំអត់ដឹងខ្លួនទេហើយណាមួយខ្លួនខ្ញុំជាស្រីបើខ្ញុំដឹងអាគេយកតែផុសអញ្ចឹងក៏ខ្ញុំអត់សុវ័យចិត្តហ្មងដែរចាព្រោះខ្ញុំមានម៉ែមានឪត្រឹមត្រូវម៉ាក់ប៉ាខ្ញុំក៏គាត់អត់សុវ័យចិត្តដែរចាបាទហើយក៏ដូចជាទូរទស្សនជនមួយចំនួនទៀតក៏គាត់ដឹងថានោះគឺជាការឈុតឆាកសម្ដែងតែប៉ុណ្ណោះអញ្ចឹងណាប៉ុន្តែបងប្អូនមកពាក្យពេចអីទេនៅពេលដែលឃើញពួកគាត់រិះគន់អ្នកណាស់ដូចបងនិយាយខាងលើរិះគន់ក្នុងនៃស្ថាបនាខ្លះរិះគន់ក្នុងនៃជន់បណ្ឌិតឬក៏នៃមួយទៀតគឺរិះគន់ក្នុងការនៃជេរប្រមាថអញ្ចឹងបងប្អូនមានពាក្យពេចអីដើម្បីតបទៅគាត់វិញក្នុងនេះផងនិយាយទៅខ្ញុំអត់មានពាក្យពេចអីតបតជាមួយពួកគាត់ទេដែលសារតវីដេអូហ្នឹងបើនិយាយពីប្រពៃណីខ្មែរគឺរៀងមានការខុសឆ្គងតែងតួចឹងណាបងអញ្ចឹងខ្ញុំអត់មានខឹងទេហើយខ្ញុំក៏អរគុណនៅពុកម៉ែបងប្អូនឯក្មេងយុវវ័យយើងទាំងអស់គ្នាដែលចេះប្រកាន់នៅប្រពៃណីជាតិខ្មែរយើងចាដែលរីកគុណចាខ្ញុំអត់ខឹងទេដោយសារនេះជាវប្បធម៌ខ្មែរចាហើយតាមធម្មតាវាតែងតែមានការខុសឆ្គងតែងតួចឹងហើយប៉ុន្តែគ្រាន់ខ្ញុំសូមបញ្ជាក់ថាពេលហ្នឹងគឺខ្ញុំមិនមែនជាអ្នកផុសវីដេអូហ្នឹងទេចាហើយគឺតួប្រុសគាត់ឲ្យអ្នកនៅក្នុងកន្លែងថតហ្នឹងឲ្យកាន់ទូរស័ព្ទគាត់ថតឲ្យគាត់ទុកជាទុកចឹងណាគាត់ទុកឲ្យគាត់ផុសលេងតែមិននឹកស្មានថាពេលដែលគាត់ផុសលេងក៏មានគេសែអីចឹងណាចាមានសែមានដោនឡូតយកទៅຕົកអីប៉ុន្តែពេលដែលគាត់ផុសហើយមួយម៉ោងក្រោយមកគាត់លុបចោលអស់ហើយហ្នឹងប៉ុន្តែគឺគេសែតពេញហ្នឹងហីចឹងចាហើយខ្ញុំម្ចាស់ខ្លួននេះខ្ញុំអត់ដឹងថាគេយកទៅផុសយកអីខ្ញុំអត់ដឹងទេចាបាទចាបាទអរគុណចំពោះបងអូនស្រីហើយលោកបងស្រីអ្នកកញ្ញាទស្សនិកជននេះគឺជាពាក្យពេចន៍របស់បងអូនស្រីក៏គាត់ធ្វើការសុំទោសហើយក៏ដូចជាអរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូនោះហើយហើយក៏មានការរីកគុណដើម្បីឲ្យបងប្អូនបានបកស្រាយបំភ្លឺជាពិសេសតកតងទៅនឹងរឿងរ៉ាវកំពុងតែផ្ទុះនៅពេលបច្ចុប្បន្នគឺរឿងរបស់បងប្អូននេះតែម្ដងចិត្តតួប្រុសពេលចេញមកបកស្រាយហើយឬនៅ
ខ្ញុំមិនដឹងដែរព្រោះខ្ញុំអត់ដែរបានជួបតួផងហងតាំងថ្ងៃហ្នឹងមកអត់បានជួបបាទក៏តាមសម្ដីបងប្អូននិយាយមកគឺថាវីដេអូនេះគឺបែកធ្លាយពីតួប្រុសទេមិនមែនជារូបបងប្អូនទេបាទព្រោះពេលហ្នឹងខ្ញុំឃើញតួប្រុសហុចទូរស័ព្ទឲ្យគេថតឲ្យហើយក្នុងវីដេអូហ្នឹងក៏មានដែរឃើញតួប្រុសនេះយកទូរស័ព្ទថតមានបានមើលពីក្បាលដបងឲ្យបងតួប្រុសគាត់ហុចទូរស័ព្ទមកអញ្ចឹងហ្នឹងឲ្យយកថតបាទហើយខ្ញុំគិតថាពេលហ្នឹងគាត់លេងចាបាទចាទីធម្មតាទេបើសិនលេងចាបាទដោយសារតែប្រទេសយើងកាន់នៅប្រពៃណីទំនៀមទម្លាប់វប្បធម៌ខ្មែរដ៏ល្អផូរផង់ដូច្នោះរាល់ហើយណាមួយទៀតយើងក៏ជាមនុស្សមហាជនជាមនុស្សសាធារណៈដូច្នេះក្នុងការទទួលយកនៅការរិះគន់នានាគឺតែងតែមានចំណិចមិនថាអ្នកណាទេអញ្ចឹងហើយជាពិសេសយើងជាតារាដូច្នោះគឺថាគេនឹងងាយស្គាល់គេនឹងងាយឆាប់ខឹកដឹងចាបាទចាកន្លងមកក៏យើងឃើញថាមានការបែកធ្លាយនៅវីដេអូជាច្រើនដែលលើសលោកជាងបងអូនស្រីទៅទៀតក៏ប៉ុន្តែក៏ឃើញថាយើងមានការចេញមុខសុំទោសទៅក៏ដូចជាអ្នកខ្លះធ្វើរហូតចេញជាខារ៉ាអូខេទៀតចាចាហើយរហូតដល់ឲ្យមានការព្រមានពីក្រសួងហើយក្រសួងក៏បានតំណែងនាំហើយរឿងរ៉ាវទាំងអស់ហ្នឹងខ្ញុំចង់ឲ្យបងប្អូនទស្សនិកជនទាំងអស់គឺអាចយើងជួយរីគុណគ្នាក្នុងនៃស្ថាបនាទៅដោយយើងប្រើពាក្យល្អល្អចំពោះហើយគាត់ក៏ជានារីម្នាក់ដែរយើងក៏រីគុណក្នុងនៃជេរប្រមាថអីយើងអាចរីគុណថាបងស្រីឥឡូវឈប់ធ្វើអញ្ចេះវីដេអូនឹងគួរលុបចោលឬក៏ធ្វើយ៉ាងណាថ្ងៃក្រោយក៏ធ្វើអញ្ចឹងទៀតអានោះគឺជានៃរីគុណក្នុងនៃស្ថាបនាយើងជាពុយខ្មែរដ៏ល្អយើងជាពុយខ្មែរដ៏ផូរផង់ខ្មែរចេះស្រឡាញ់ខ្មែរយើងត្រូវតែចេះរីគុណក្នុងនៃស្ថាបនាគ្នាដើម្បីជួយឲ្យប្រជាជនរបស់យើងមានការអភិវឌ្ឍនិងរីកចម្រើនតទៅមុខយើងជាអ្នកជួយតម្រង់ទិសដល់បុគ្គលណាដែលធ្វើខុសក៏ប៉ុន្តែគឺថាបងអូនធ្វើវីដេអូនេះគឺគ្មានចេតនាទេហើយក៏មិនមែនបងអូនជាអ្នកបង្ហោះសារវីដេអូនឹងដែរបាទបន្ទាប់ពីបែកធ្លាយវីដេអូនេះមកតួប្រុសមានអាសាទេមកបងអូនឬក៏ខាងផលិតកម្មមានផលប៉ះពាល់ដល់ការងារកិច្ចការរស់ស៊ីរបស់បងអូនឬក៏យ៉ាងណាទេចានិយាយទៅអត់មានប៉ះពាល់អីផងព្រោះនៅតែថតដែរចាបាទពួកអីនៅថតរឿងពីមុនអីនៅតែគាត់ឆាតឲ្យទៅណាត់ថ្ងៃថតដែរចា៎ចុះគួរប្រុសមានតាក់ទងមកបងអូននិយាយតាក់ទងនៅរឿងវីដេអូនេះទេអត់ដែរឆាតរកគ្នាអត់ចា៎ទេណាចា៎អញ្ចឹងខ្ញុំបាទក៏សូមនឹងទទួលយកនៅតួប្រុសបើសិនជាតួប្រុសទាំងធ្វើការបកស្រាយខ្ញុំបាទនឹងក្រុមការងារនឹងស្វាគមន៍ចំពោះការបកស្រាយរបស់តួប្រុសថាមូលហេតុអ្វីបានជាបង្កើតវីដេអូនេះឡើងរហូតដល់ឲ្យមហាជនមួយចំនួនធំមានការប៉ុនច្រឡំរហូតដល់ប្រើពាក្យពេចន៍អសុរោះនៅលើបណ្ដាញសង្គម Facebook បាទព្រោះពេលហ្នឹងវីដេអូហ្នឹងគឺខ្ញុំឃើញមានតែគាត់ហ្នឹងឯងព្រោះគាត់ពេកបងឯងចាំមើលក្នុងអាវីដេអូហ្នឹងម្ដងទៀតមិនឃើញតួប្រុសហុចទូរស័ព្ទនេះថតថតហើយខ្ញុំអត់ដឹងគេថតហើយដល់ពេលថតអញ្ចឹងទៅក៏គាត់ផុសតែក៏គាត់គ្មានបំណងថាផុសឲ្យយើងអាប់អោនកិត្តិយសដែរបែបហ្នឹងគាត់គិតថាគាត់ផុសលេងអីអញ្ចឹងផុសមួយម៉ោងហើយគាត់លុបចោលវិញអញ្ចឹងចាចាបាទមិនអីទេបងអូនហើយតាក់ទងនឹងការរឿងរ៉ាវតាក់ទងនឹងខ្សែភាពយន្តបងអូនតាំងបញ្ចូលសិល្បៈមកដល់ពេលបច្ចុប្បន្ននេះចូលប្រហែលឆ្នាំហើយខ្ញុំតាំងបញ្ចូលបានមួយឆ្នាំហើយបងមួយឆ្នាំហើយខ្សែភាពយន្តថតបានប្រហែលរឿងហើយក៏អូខេរឿងថតបានតែ2រឿងឯងរឿងមុនរឿងភ្លើងហើយរឿងក្រោយនេះរឿងប៉ោអប្សរាតែតំចាក់ប្រចាំងឯងចាបាទបាទបាទចាហើយចុះខារ៉ាអូខេមានខារ៉ាអូខេមុនថតតាំងពីពេលហ្នឹងខ្ញុំឈប់ម្ដងហើយតាំងខ្ញុំនៅរៀនទីរៀនបញ្ញាបត្រឆ្នាំទី1តែម៉ាក់ខ្ញុំគាត់អត់ឲ្យខ្ញុំចូលគាត់អត់ស្រឡាញ់សិល្បៈប៉ុន្តែដល់ពេលខ្ញុំរៀនចប់ទៅក៏ចាសុំម៉ាក់គាត់ថាពេលរៀនចប់ចង់ធ្វើអីធ្វើទៅប៉ុន្តែពេលនៅរៀនគាត់អត់ចង់ឲ្យ
ទៅថតទៅអីចឹងណាចាដល់ពេលខ្ញុំរៀនចប់បានខ្ញុំចាប់ដើមម្ដងទៀតតែពេលជំនាន់ហ្នឹងអាជំនាន់ខ្ញុំរៀនឆ្នាំទី1ហ្នឹងបាត់ឆាយវិរៈយុទ្ធដល់កុំជាយាមសម្រាប់ទឹកភ្នែកចាបាទអូទូទឹកស្ទូឯស្រីណាមែនទេបងតួធម្មតាចាចាចាអើបងអូនសប្ដាហ៍នេះបងអូននៅបន្តការសិក្សាទេឬក៏បងអូនឈប់ហើយហើយបងអូនជាអ្នករស់នៅទីក្រុងភ្នំពេញឬយ៉ាងណាអឺនិយាយទៅបងខ្ញុំនៅខេត្តកាចេះអូចានៅខេត្តប៉ុន្តែខ្ញុំមករៀនតាំងពីទី12មែនអូចាចាំពុកម្ដាយនៅទីក្រុងម៉ាក់ប៉ាខ្ញុំនៅខេត្តអូចាបាទបាទបាទចាបាទចុះសប្ដាហ៍នេះបងអូនឈប់សិក្សាហើយឬក៏នៅទេអឺខ្ញុំរៀនចប់ហើយបងចប់បញ្ញាបត្រខាងគណនេយ្យចាអញ្ចឹងក្រៅពីការងារសិល្បៈបងអូនមានធ្វើកិច្ចការនៅក្រុមហ៊ុនអីទេអឺនិយាយទៅខ្ញុំធ្វើខាងអចលនៈទ្រព្យខាងលក់ដីលក់ហើយនឹងជួយលក់ឡានបងប្អូនចាចាអរគុណខ្លាំងណាស់ចំពោះបងប្អូនដែលបានបកស្រាយនៅក្នុងកម្មវិធីរបស់យើងគុណចំពោះបងប្អូនជាពាក្យពេចន៍ចុងក្រោយថាបងប្អូនមានពាក្យពេចន៍អ្វីទេដើម្បីជាការថ្លែងអំណរគុណដល់បងប្អូនដែលរីកគុណក្នុងនៃស្ថាបនាហើយក៏ជាការកែលម្អខ្លួនរបស់យើងចំពោះទូរទស្សនជនដែលគាត់មានមតិរិះគន់ប្អូនទោះបីគាត់ជេរប្រមាថឬក៏ក្នុងន័យកាយបំផាកអីក៏ដោយគឺតើប្អូនមានពាក្យពេចន៍អីទេដើម្បីប្រាំផ្ញើទៅពួកគាត់និយាយទៅខ្ញុំចង់និយាយថាពេលខ្លះអ្នកខ្លះគាត់ជេរខ្ញុំរៀងជ្រុលដែរប៉ុន្តែខ្ញុំចង់ជំរាបថាខ្ញុំមានម៉ាក់មានប៉ាត្រឹមត្រូវហើយក៏រៀនសូត្របានខ្ពង់ខ្ពស់ដែរមានចំណេះដឹងក្នុងខ្លួនអញ្ចឹងខ្ញុំសូមស្នងពរថាបងបងប្រពរខ្លះគាត់ជេរខ្ញុំអត់គេខ្មាស់អត់អីចឹងណាបងនិយាយទៅខ្ញុំមានគេខ្មាស់របស់ខ្ញុំដែរហើយពេលដែលគេផុសហ្នឹងគឺខ្ញុំអត់ដឹងទេចាវីដេអូហ្នឹងគឺខ្ញុំអត់ដឹងគេផុសពីកាលអីពីកាលទេចាបាទហើយខ្ញុំសូមសំណូមពរថាកំអើពេលខ្លះយើងក៏មានកូនស្រីមានបងប្អូនស្រីស្រីដែរដល់ពេលយើងជេរអញ្ចឹងពេលខ្លះក៏មានអារម្មណ៍ថាអន់ចិត្តដែរតែក៏ខ្ញុំអត់ខឹងដែរបងចាខ្ញុំកែសំទុបបងប្អូនហើយអត់មានអីទេបងចាអត់ចាចឹងអរគុណចំពោះបងអូនស្រីដែលបានចូលរួមក្នុងការបកស្រាយនៅក្នុងភេកសិល្បករកម្ពុជានៅក្នុងនីតិជីវិតពិតតារាកម្ពុជានេះគឺជាការបកស្រាយលើកឡើងរបស់បងអូនស្រីដែលគាត់បានបងប្អូនបានទស្សនាហើយឃើញបែកគ្នានៅវីដេអូនេះឡើងលោកស្រីនាងកញ្ញាទូរទស្សន៍ជនជាទីគោរពពេលវេលារបស់យើងបានដល់ទីបញ្ចប់ខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសឆ្គងទាំងឡាយណាដែលខ្ញុំបាទធ្វើអត្ថាធិប្បាយទៅក៏ដូចជាកិច្ចសម្ភារជាមួយបងអូនស្រីមានការលើលោះឬខ្វះខាតត្រង់ចំណុចណាសូមសម្ដេចអាដាមលោកជំទាវលោកកញ្ញាលោកស្រីនាងកញ្ញាមេត្តាខន្តីអភ័យទោសនៅពេលនេះពួកយើងទាំងពីរនាក់សូមអរគុណសូមគោរពលា